លោក Donald Trump មិនមែនជាប្រធានាធិបតីទី1ទេដែលចង់បានកោះ Greenland យកមកគ្រប់គ្រងនេះបើតាមការលើកឡើងរបស់លោក Nick Robertson របស់ស្ថាប័នសារព័ត៌មាន CNN ត្រឡប់ទៅកាលពីជាង150ឆ្នាំមុនបន្ទាប់ពីសហរដ្ឋអាមេរិកបានទិញរដ្ឋ Alaska ពីរុស្ស៊ីលោក William Stewart ដែលជារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានធ្លាប់បំផុសគំនិតឲ្យទិញយកកោះ Greenland និង Iceland ពីប្រទេសដាណឺម៉ាកដោយសារតែកោះ Greenland ត្រូវបានទទួលស្គាល់រួចទៅហើយថាជាកោះដែលសម្បូរទៅដោយរ៉ែកម្រនិងធនធានធម្មជាតិជាច្រើនក៏ប៉ុន្តែការចង់បាននោះគឺមិនបានកើតឡើងចេញជារូបរាងឡើយកោះដែលគ្របដណ្ដប់ដោយផ្ទាំងទឹកកកមួយនេះនៅតែជាគោលដៅរបស់សហរដ្ឋអាមេរិកទើបនៅឆ្នាំ1910ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅដាណឺម៉ាកបានឲ្យយោបល់ទៅសហរដ្ឋអាមេរិកថាឲ្យធ្វើការដោះដូរកោះមួយនេះជាមួយនឹងកោះមួយនៅប្រទេសហ្វីលីពីនប៉ុន្តែការលើកឡើងខាងលើនេះក៏មិនកើតចេញជាផ្លែការអ្វីដែរទើបរហូតមកក្រោយសង្គ្រាមលោកលើកទី2ទើបប្រធានាធិបតីសហរដ្ឋអាមេរិកលោក Harry Truman បានផ្ដល់ឲ្យនៅដាណឺម៉ាកចំនួន$100 លានគិតជាមាសដើម្បីទិញ Greenland ហើយក៏ត្រូវបានដាណឺម៉ាកបដិសេធផងដែរដូច្នេះគិតមកដល់ពេលនេះលោក Donald Trump គឺជាប្រធានាធិបតីអាមេរិកចុងក្រោយហើយដែលចង់បាន Greenland មកគ្រប់គ្រងលោក Trump ថែមទាំងបានប្រកាសទៀតផងដែរថាអាចនឹងប្រើប្រាស់កម្លាំងទ័ពដើម្បីចូលកាន់កាប់ Greenland បន្ថែមពីលើជម្រើសទិញយក